ជំរាបសួរយាយតាអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះអូនអេឡាបានដើរសារជាមួយប៉ាប៉ាដើរទិញម្ហូបទិញបន្លែតាមមួយរយៈនេះអូនអេឡាញ៉ាំច្រើនពេកអញ្ចឹងដល់តែអូនអេឡាដើរសារខ្លួនឯងសារនៅចិត្តផ្ទះក៏សម្រាប់ចិត្តនៅអូនអេឡាដើរទិញម្ហូបដើម្បីមើលគេមើលឯងហើយឥឡូវយកបានទិញពងមាន់ខ្លះៗសម្រាប់នៅអេឡាញ៉ាំរូបនេះផងដែរយើងទិញតែកន្លះគីឡូទេដោយសារសារនៅចិត្តផ្ទះអញ្ចឹងយើងទិញបានថ្មីថ្មីរងឯងអ
ល្អស្រស់ស្រស់ហើយក៏នាំអូនឯណាមកទិញស្លាប់មន់សាច់មន់ព្រោះរសារគាត់ចង់ញ៉ាំស្លាប់មន់ហើយគេដើរទិញខ្លួនឯងហើយគេប្រាប់ថាចង់ញ៉ាំស្លាប់មន់ចង់ញ៉ាំអីគឺគាត់កំងហើយគាត់ខ្លាចឃ្លាននេះចង់ញ៉ាំនេះចង់ញ៉ាំនោះនេះឡាបានដាសាហើយឥឡូវគាត់ឡើងមកបេះបន្លែម្ដងហើយគាត់បេះស្ពៃកញ្ញាញ់ដើម្បីយកទៅស្ងោរគាត់ញ៉ាំចង់ញ៉ាំទឹកសឡហើយកន្លែងនេះគាត់ទាញខ្ញុំបេះបន្លែខ្លួនឯងគាត់បេះមើលដៃគាត់បេះតំណងមែនទេមកពីបេះបន្លែហើយឥឡូវគាត់លាងឡានដងទៅម៉ាសាណាគឺនៅអត់ស្ងៀមទេចង់ឃើញយើងធ្វើអីគឺចង់ធ្វើតាមឥឡូវគេពាន់នេះឡានផងដែរក៏មកធ្វើស្ងោរស្ពៃកញ្ញាថ្ងៃគាត់ចូលចិត្តញ៉ាំទឹកសឡគាត់ហត់ទឹកសឡហើយញ៉ាំទឹកជូបច្រាមហើយនេះបន្លែយើងដាំខ្លួនឯងគឺល្អល្អណាស់តោះយើងឥឡូវងាកមកមើលការធ្វើស្ងោរស្ពៃកញ្ញាទាំងអស់គ្នាជាដំបូងយើងធ្វើការចិញ្ច្រាំទឹកជ្រូកឲ្យម៉ត់ល្អបន្ទាប់មកយើងធ្វើការហាន់ស្ពៃកញ្ញាហើយបន្ទាប់ពីហាន់ស្ពៃកញ្ញាហើយយើងធ្វើការដាំទឹកហើយដាក់មើមខ្ទឹមបន្ទាប់មកក៏យើងយកសាច់ជ្រូកចិញ្ច្រាំរបស់យើងយកមកដាក់ទឹកឲ្យវាឡើងរាយកំឲ្យពេលតែវាយើងដាក់ចូលទៅវាឡើងដុំដុំពុះសិនដើម្បីឲ្យវាចេញពុះចេញជាតិឆ្អាបបន្ទាប់មកបានយើងធ្វើការដុសពពុះជាតិឆ្អាបចោលអស់សម្រាប់ស្ងោរនេះផងដែរបើសិនជាយើងអត់ដុសពពុះវាចេញទេគឺទឹកសឡយើងគឺអត់ឡើងថ្លាល្អទេបើពេលយើងដុសពពុះចោលអស់យើងធ្វើការដាក់គ្រឿងដាក់សៅស៊ុបស្ករប៊ីចេងជាមួយនឹងទឹកត្រីបន្ទាប់មកទៀតយើងធ្វើការដាក់ប្រហិតត្រីចូលហើយយើងដាក់ម្រេចបន្តិចឲ្យវាមានក្លិនឈ្ងុយបន្ទាប់មកទៀតបានយើងធ្វើការដាក់ស្ពៃកញ្ញារបស់យើងចូលហើយឥឡូវសឡយើងក៏ចិតឆ្អិនដែរហើយសម្រាប់អេឡាគាត់ទាញញ៉ាំទឹកស៊ុបចាចាអានឡើយអឺនៅស្ងោរស្ពៃកញ្ញារបស់យើងបានឆ្អិនរួចរាល់ហើយហើយអូនអេឡាក៏គាត់ចង់ញ៉ាំគាត់ឃ្លានខ្លាំងដែរនិយាយរឿងញ៉ាំវិញទុកចិត្តអេឡាចុះឲ្យតែក្លិនអីឈ្ងុយឈ្ងុយគឺចង់ញ៉ាំហើយហើយគាត់ចង់ញ៉ាំទឹកសឡគាត់ចង់ហត់ទឹកសឡគាត់ថាទឹកស៊ុបណាឥឡូវមកហូបយើងបានរួចរាល់ហើយឆេះមួយគុយរងចាំដល់យូរពេកស្រែកឲ្យម្ដងឃ្លានហើយអូនឃ្លានហើយចង់ញ៉ាំទឹកស៊ុបឥឡូវនេះឲ្យគាត់ញ៉ាំក៏អត់តញ៉ាំវាក៏តាំងញ៉ាំជុំគ្នាចង់ញ៉ាំហើយខ្ញុំញ៉ាំជាមួយគាត់ហើយក៏ចូលញ៉ាំរបស់គ្នាតែដុសទឹកសឡអើក៏ដុសបន្លែអើក៏ដុសប្រហិតអើឲ្យយើងញ៉ាំពេលដែលយើងញ៉ាំហើយបានគាត់ញ៉ាំដែរម្ហូបអូនឡាគឺខ្ញុំមិនដែរដាក់គ្រឿងច្រើននេះខ្ញុំដាក់វាផ្លែមៗឲ្យគាត់ញ៉ាំព្រោះសារហេតុអីគាត់ចង់ដាក់គ្រឿងដិតដើម្បីកុំឲ្យគាត់ផ្អែមពេកប្រៃពេកព្រោះអីខ្លាចគាត់ឈឺបើនិយាយរឿងញ៉ាំវិញគឺគាត់ចូលចិត្តញ៉ាំមើលតែមាត់ធ្វើដឹងដែរយូរមកហត់ទឹកសឡគ្រុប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 មកហើយសម្រាប់វីដេអូអូនឯឡាថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណតាយាយពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដានទស្សនានៅវីដេអូរបស់អូនឯឡាកន្លងមកហើយសូមជួយចុច Like Follow Share ឲ្យអូនឯឡាម្នាក់មួយផង